ស្រាបៀរកម្ពុជាស្រូវសាលីនិងផ្ការុក្ខជាតិដែលល្អផ្ដាច់គេត្រូវបាននាំចូលទាំងស្រុងមកពីសហគមន៍អឺរ៉ុបបច្ចេកវិទ្យាទំនើបនិងចំណេះដឹងចុងក្រោយគេបំផុតមកពីប្រទេសអាល្លឺម៉ង់រាល់តម្រូវការដើម្បីផលិតស្រាបៀរដ៏ល្អផ្ដាច់គេមកដល់កម្ពុជាហើយយើងប្តេជ្ញាចិត្តប្រើប្រាស់នូវគ្រឿងផ្សំដ៏ល្អបំផុតដើម្បីផលិតនូវស្រាបៀរមួយ
ได้จึงโมทนาพิประบอบประจีจนกัมพูชีสราบีกัมพูชีสราบีจีดโมทนาพิจีดบ้าปีศาจครึ่งสวรรค์กลมบ้าบ่อ